បងប្អូននេះគឺជា Booyah Pass ក្នុង Season 1គឺយើងបាទ AA1 អញ្ចឹងគឺយើងបាទបងប្អូនដល់ឃើញខោអាវទេប៉ុន្តែអត់ដែលឃើញលក្ខណៈថា Booyah Pass វាទេអញ្ចឹងបងប្អូនមួយមួយដល់គ្នាតោះ let's go។ OK បងប្អូនគ្នាដូចបងប្អូនឃើញក្នុង thumbnail ក៏ជីវិតរបស់ខ្ញុំហើយគឺបងប្អូនច្បាស់ណាស់គឺធ្លាប់តែបានឃើញនៅលក្ខណៈថាខោអាវ A1 A2 អញ្ចឹងគឺយើងបាទអញ្ចឹងថ្ងៃនេះបងប្អូនគ្នានាំគ្នាមកមើលជាមួយខ្ញុំទាំងអស់គ្នាគឺខ្ញុំបាទ K Gaming ផងដែរអញ្ចឹងខ្ញុំនាំគ្នាទៅមើល Season 1ទាំងអស់គ្នាគឺជាលក្ខណៈថាជា Booyah Pass អញ្ចឹងណា OK បងប្អូនគ្នាអញ្ចឹងសូមចេញនេះគឺយើងបាទបងប្អូនណាដែលចង់ promote page ចង់ promote អីលក់ផ្សេងៗអញ្ចឹងគឺយើងបាទបងប្អូនអាច chat ខ្ញុំចូលបានគឺខ្ញុំមានទទួលការ promote អញ្ចឹងដែរគ្នាយើងបាទវាចេញមួយគឺយើងបាទប៉ុន្តែយើងអត់បានដឹងថា season 1ហ្នឹង Booyah Pass វាមានអ្វីខ្លះទេអញ្ចឹងបងប្អូនអ្នកគ្នាចាំមើលជាមួយខ្ញុំថាវាទៅជាយ៉ាងណាចំពោះអេក្នុងដែរគ្នា។ OK បងប្អូនគ្នានេះគឺជា Booyah Pass សម្រាប់ season 1យើងផងដែរដោយសារនេះគឺជាវីដេអូស៊េរីចាស់ចាស់ខ្លាំងយូរមែនទែនអញ្ចឹងបងប្អូនគ្នាប្រហែលជាអាចអាចដឹងថាវាមានអីខ្លះទេអញ្ចឹងបងប្អូនមួយជាមួយគ្នាអានេះគឺជា trending ផ្កាយើងដោយសារ season 1ជាដំបូងគឺជា trending ផ្ការូបផ្កាយើងបាទដូចផ្ការំដួលអញ្ចឹងគឺយើងបាទអញ្ចឹងមើលទៅថាលួយខ្លាំងមែនទែនដោយសារនេះគឺជាវីដេអូមួយដែលវាគឺជាស៊េរីចាស់ដែលចំណែកនោះគឺរីខាវីដេអូទៅលើអក្សរ M បងប្អូនគ្នាណាក៏ស្គាល់ដែរកម្មវិធីអក្សរ M ផងដែរអ្នកធ្វើវីដេអូត្រង់គឺភាគត្រង់គឺស្គាល់តែម្ដងអញ្ចឹងថ្ងៃនេះបងប្អូនមកពាក់អារម្មណ៍មួយជាមួយខ្ញុំគឺខ្ញុំនឹងធ្វើការនាំបងប្អូនគ្នាទៅមើល Booyah Pass Season 1នៅសម័យនោះនេះគឺយើងបាទមើលហើយវាថានឹកខ្លាំងមែនទែនចំពោះអានឹងគឺយើងបាទអានេះគឺជាក្បួនបូកអង្កាល Season 1យើងបូក trending គឺយើងបាទហ្នឹងហើយនេះស្រាប់ level 1គឺបានអោស្រ័យដាច់មួយគឺយើង level 1បានអោស្រ័យដាច់មួយ level 2គឺបានជាមួយនឹងគេហៅថា profile យើង profile បានប្រាក់ដែរអូកាលនោះបានបុកដូចតិចអីគឺកប់ស្រីប៉ុន្តែកាលនោះគឺថាការបូកលុយគឺវាលើកថាវាអត់តន់ជាក្បោះក្បាយទេវាកិនតន់ជាទូទៅទេដោយសារតែការបូកលុយកាលនោះគឺវានៅថៃដែរតែឥឡូវដូចយើងថ100ដុល្លារក៏ដាក់ដែរយើងបាទមិនចឹងទេយើងហ្នឹងហើយបងប្អូនមើលទៅបាទនេះនេះគឺជាកតាបអូកតាបសេរីចាស់យើងបាទតែឥឡូវលេងឃើញវាកតាបនេះផងដែរយើងបាទឥឡូវហ្នឹងដែរមើលទៅបាទអូនេះខសម្រាប់ឈុត season 1 A1 គឺយើងបាទគឺលក្ខណៈថាគេអត់បានដាក់ជាឈុតឈុតដូចយើងសម័យឥឡូវទេឥឡូវសម័យ2025នេះគឺគេមានលក្ខណៈថាគេដាក់ឲ្យយើងជាឈុតជាឈុតខោអាវចឹងយើងបាទប៉ុន្តែសម្រាប់ AF1 Booyah AF1 នេះគឺថាគេដាក់លក្ខណៈអាវផ្សេងខផ្សេងរបស់ប្រើប្រាស់ផ្សេងផ្សេងផ្សេងចឹងគឺយើងបាទអត់ដូចឥឡូវទេឥឡូវនេះគឺលក្ខណៈថាវាបងប្អូនដឹងហើយអញ្ចឹងបងប្អូនទាំងគ្នា let's go។ OK ឥឡូវអាយ៉ានេះអាកតាបនេះកតាបនេះគឺសាក់ខ្លាំងមែនទែននេះអាកតាបនេះគឺខ្ញុំពេញចិត្តខ្លាំងមែនទែនជាងកតាបនេះកតាបលើជើងសាយបាទហើយជាពិសេសគឺកន្លែងអែទីយើងកន្លែងអែគឺឃើញមកគឺពេញកញ្ចក់តែម្ដងតែឥឡូវគឺមកគូចុចគឺយើងបាទអត់បានឲ្យឃើញមកពេញទេគឺយើងបាទសម្រាប់កញ្ចក់លេងមកដែរហ្នឹងហើយឥឡូវចាំមួយតែតទេយើងបាទអូអានេះ drone នេះនេះមុខនេះមួយមុខមួយស្រីគឺយើង hero ស្រីគឺយើងមុខស្រីចាយើងបាទហ្នឹងហើយ OK ឥឡូវមួយតទៅសិនយើងបាទហ្នឹងហើយអាយ៉ាអាយ៉ាអាយ៉ាម្នាក់ទៀត OK យ៉ា skin នេះអូកាលមុនឃើញ skin នឹងខ្ញុំថាកប់មែនទេអ្នកណាគេខ្លះដែលនៅចាំសម័យ2018 19នេះគឺយើងបាទគឺនិយាយថា Free Fire ច្រើននោះគឺអេមកាលនោះខ្ញុំនៅលេងបត់ដល់ឡើយទេគឺយើងអឺដល់កហើយ។